ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិមត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាឃើញលោកអ៊ំគូឲ្យអាណិតពេកអ្នកស្រីត្រីដាណាបានជូនថាវិការឲ្យលោកអ៊ំជាបានជំងឺក្នុងទឹកប្រាក់ចំនួនចា៎ចា៎ក្រោយពីទទួលដំណឹងថាលោកពូប៉ូលីសស្រួលចរាចរណ៍ នៅខណ្ឌច្បារអំពៅធ្លាក់ខ្លួនមានជំងឺហើយចូលសម្រាកនៅមន្ទីរពេទ្យនោះបានធ្វើឲ្យមហាជនជាច្រើនមានចិត្តអាណិតដល់លោកពូជាខ្លាំងព្រោះថាធ្លាប់តែឃើញលោកពូគាត់ធ្វើការនឹងជួយស្រួលដល់បងប្អូនឲ្យបានធ្វើដំណើរងាយស្រួលទៅវិញទៅមកដោយមិនគិតពីការនឿយហត់អ្វីឡើយយ៉ាងណាមិញនេះបើយើងទៅតាមការបង្ហោះរបស់អ្នកស្រីត្រីដាណា នៅមុននេះបន្តិចបានជូនដំណឹងឲ្យដឹងថាឲ្យតែកាត់ផ្លូវច្បារអំពៅឃើញលោកពូរហូតឡើងជាប់មុខតែបាត់មួយរយៈនេះប្តីខ្ញុំក៏ឆ្ងល់ដែរតាមពិតគាត់ឈឺជូនលោកពូ1000ដុល្លារទុកព្យាបាលជំងឺក្រុមការងារនឹងយកជូនលោកពូឆាប់ៗនេះជូនពរឆាប់ជាលោកពូរហូតជាប៉ូលីសចរាចរណ៍ គំរូមិនមើលនឹងភ្នែកទេឃើញជួយគេរហូតហាលក្តៅហាលភ្លៀងអរគុណដែលអាញាធរយកចិត្តទុកដាក់ជួយគាត់ជាពិសេសអភិបាលរាជធានីភ្នំពេញនិងស្នងការនគរបាលរាជធានីភ្នំពេញបានជួយគាត់ភ្លាមភ្លាមផ្ដល់ភាពកក់ក្តៅនាងខ្ញុំនិងស្វាមីគ្រាន់តែចូលរួមចំណែកបន្ថែមសង្ឃឹមថា គាត់អាចបានធូរស្រាលឆាប់ៗចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា